រិយារបស់លោកបងត្រូវដឹងថាយើងគឺជាលោកស្រីធំនៅក្នុងភូមិមកគ្រឹះនេះមនុស្សគ្រប់គ្នាដែលរស់នៅទីនេះគឺពឹងបារមីរបស់យើងទាំងអស់ទីខាងណាយើងមិនឃើញតបហីទាំងពីរទេនោះយើងក៏មិនជឿអាយទេតែត្រង់កម្មពួកវាទៅຕົកបើអីល្មមបើទោះបីជាឯងមិនអាចស្ដានខាងទៅណាក៏ដោយក៏វាមិនអាចទៅនោះនាងឯងហ៊ានសន្យាអស់ថានាងឯងមិនទៅលួយជួបអាប្រុសម្នាក់ហ្នឹងទៀតខ្ញុំមិនស្រីធម្មតាផងទៅខ្ញុំយកប្រេងទៅបន្ថែមលើភ្លើងមកទល់ពេលនេះខ្ញុំឆ្លងតែល្បងម្នាក់វិញសឹងក្រវល់អូណាត់កាធ្វើទៅរកកាន់នាងទៅលោកសុភ័យតែលោកពូមានតែខ្លាញ់យើងណាស់ហើយបើក៏លោកអាចធ្វើបានយើងស៊ីននោះបើយើងថតចប់ញុំនៅបន្តយំប្រហែលជាចិត្តមួយម៉ោងទៀតយើងក៏ជន់នៅលើភ្លើងមែនតើម្ដុំហើយយើងស្រេចអុយមែនតើស្រេចអុយជម្រាបសួរខ្ញុំបាទឈ្មោះឈួយរៈមិទូហើយខ្ញុំបាទដើរតួអង្គឈ្មោះមេក្នុងរឿងទិដ្ឋាក្នុងសម្បត្តិជម្រាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំសិលៃវលៈជាតួអង្គធីតានៅក្នុងរឿងទិដ្ឋាក្នុងសម្បត្តិខ្ញុំបាទឈ្មោះសិនសុធិរិតគឺជាតួអង្គលោកសិទ្ធិនៅក្នុងរឿងទិដ្ឋាក្នុងសម្បត្តិសាច់រឿងមួយនឹងគឺល្អមែនតើហើយប្លែកសម្រាប់ខ្ញុំដែលសារតាវាគឺជារឿងដំបូងដែលខ្ញុំអាចតែងជាឈុតបុរាណហើយថតដឹងបុរាណបែបហ្នឹងគឺជាលើកទី1របស់ខ្ញុំអញ្ចឹងខ្ញុំមានអារម្មណ៍ថាប្លែកអារម្មណ៍ហើយនឹងស្រឡាញ់តួអង្គខ្លួនឯងមិនថាតួអង្គកំសត់យ៉ាងម៉េចហើយក្នុងសាច់រឿងមួយនឹងគឺខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តហើយរំភើបដែលបានមកមីងគាត់រើសនឹងខ្ញុំជាតួអង្គឯកនៅក្នុងរឿងនឹងផងដែរតើតងនឹងអារម្មណ៍របស់ខ្ញុំនៅក្នុងតួអង្គលោកសិទ្ធិក្នុងរឿងទៀតបងសមិនគឺខ្ញុំទទួលបានអារម្មណ៍មួយដែលគេថារំភើបចិត្តហើយជាពិសេសថ្មីមួយសម្រាប់ខ្ញុំជារសជាតិថ្មីមួយដែលណាមីងគាត់ឲ្យខ្ញុំជាតួអង្គលោកសិទ្ធិជាតួអង្គតួបែបបុរាណដែលសារកន្លងមកយើងធ្លាប់តែជាតួអង្គធ្លាប់លេងបែបសម័យធម្មតាធម្មតាបាទបងតើតន្ត្រីនឹងសាច់រឿងរបស់យើងប្រកបអត្ថន័យនៅក្នុងទស្សនវិជ្ជាសង្គមយើងបច្ចុប្បន្នបើយើងងាកមកដល់បច្ចុប្បន្ននេះគឺយើងជាបែបសម័យប៉ុន្តែសាច់រឿងយើងបែបបុរាណប៉ុន្តែយើងប្រកបនៃអប់រំទៅលើទីមួយដែលខ្ញុំអាចនឹងឃើញគឺទីមួយទៅលើឋានៈបុណ្យស័ក្តិវណ្ណៈនិងគេហៅថាគំនាបហើយធម្មតាពេលអ្នកធំគាត់មានលុយគាត់មានដំណាគឺគាត់អាចនឹងគៀបសង្កត់ទៅលើអ្នកណាដែលគាត់ចង់ធ្វើបែបណាណាបានប៉ុន្តែមិនមែនថាមិនមែនមានគេថាអត់មានដំណោះស្រាយទេហើយការដែលយើងផ្ដោតជាគំនិតទៅលើអ្នកខាងក្រុមហ្នឹងគឺយើងមិនមែនថាដាច់ដាច់ការពេកទេតែគ្រាន់ថាជារឿងមួយដែលយើងអាចមើលវាខ្ញុំប្របាក់ក្នុងការនិយាយប្រៀបធៀបជាមួយនឹងបច្ចុប្បន្ននៃនឹងរឿងរបស់យើងព្រោះបច្ចុប្បន្នបរិបទសង្គមបច្ចុប្បន្នយើងក៏អាចបង្ហាញថាអូមានបែបណាបែបណាដែរព្រោះយើងមានអាជីវរស់ជីវិតខុសគ្នាអញ្ចឹងណាបងប៉ុនមួយជុតឆាកដែលប្រវាអាចនិយាយបានថាវាជាការលំបាកការសុបាយហើយនឹងជាអនុស្សាវរីយ៍ដែរដែលវាអាច4ចំណុចតែខ្ញុំលើកចំណុចសំខាន់ជាងគេគឺចំណុចនៅពេលដែលតួស្រីត្រូវបានចងហើយយើងធ្វើការដុតនឹងដុតមែនតើទៀត
ដល់មែនតែនទៅយើងមានប្លង់កាមេរ៉ាច្រើនអញ្ចឹងយើងអាចឲ្យថាឲ្យខុសដដែលបានយើងធ្វើលេងម្ដងឲ្យកុំឲ្យភ្លើងនឹងរលត់អញ្ចឹងយើងក៏លោតហក់ចូលក្នុងភ្លើងហើយយើងបីតួស្រីយើងលោតចេញមកក្រៅវិញយើងក៏ជន់ដល់ងើកភ្លើងមែនតែនម្ដងហើយយើងស្រែកអុយមែនតែនយើងស្រែកអុយហើយអុយទៅគេថាអឹងគេមិនទាន់កាត់ថងយើងក៏លេងសម្ដែងតទាំងអុយនេះក្នុងជើងប៉ាំងជើងប៉ាំងជើងដូចតួស្រីទៅគេថាប្របាតែមានស៊ីន2ដែលខ្ញុំគិតថាវារៀងប្របាសម្រាប់ខ្ញុំទីប្លង់ទី1គឺចោះទឹកចោះទឹកដូចថាខ្ញុំខ្លាចទឹកខ្ញុំមិនមែនជាមនុស្សចុចចិត្តទឹកអីចឹងទេតួអង្គឡៃហ្នឹងគឺគេតម្រូវឲ្យយើងចុះទៅក្នុងហ្នឹងដើម្បីបោកក្អែបោកអីចឹងណាហើយវាជ្រៅមែនតើតតក្អីប្រហែលជាចិត្ត1ម៉ែត្របានអាចឈរនៅក្នុងហ្នឹងបានទៀតបានន័យថាទឹកហ្នឹងជ្រៅហើយខ្ញុំមានរងខ្ញុំខ្លាចមែនតើពេលហ្នឹងចង់ពងផងអីផងបាទបងតើតើនឹងសាច់រឿងទាំងមូលគឺល្អទាំងអស់ខ្ញុំស្រឡាញ់ខ្លាំងនៅក្នុងស៊ីនការទៅស៊ីមៀបព្រោះថ្ងៃទៅសិមៀបខ្ញុំមកឃើញទាំងក្រុមការងារជាពិសេសអ្នកមីងអាយុគាត់វ័យគាត់ចំណាស់ដែរប៉ុន្តែគាត់នៅតែមានកម្លាំងកាយចិត្តមិនថាបើកម្លាំងកាយយើងមានតិចតួចព្រោះគាត់បច្ចុប្បន្នច្រើនដែរហើយបើគាត់តែគាត់មានកម្លាំងចិត្តធំធេងក្នុងការព្យាយាមដឹកនាំសិល្បករសិល្បការនីឬជាក្រុមការងារផ្សេងៗជាពិសេសក្នុងកោដៅមួយគឺដើម្បីឲ្យរឿងរបស់គាត់បាននៅដល់កោដៅបាទចំណុចដែលខ្ញុំស្រឡាញ់ជាងគេគឺចំណុចដែលប្រាកដជាងគេដូចគ្នាខ្ញុំចាំបានថាស៊ីននឹងពេលដែលខ្ញុំថតខ្ញុំដាក់អារម្មណ៍ខ្លាំងមែនទែនសិននឹងពេលខ្ញុំថតចប់ខ្ញុំនៅបន្តយំប្រហែលជាចិត្ត1ម៉ោងទៀតពេលនោះដូចជាខ្ញុំអត់សូវបានអានប្រូតាម script ទេដោយសារខ្ញុំនិយាយ free style អារម្មណ៍ចិត្តខ្លួនឯងអញ្ចឹងទៅអរគុណដល់មកមិញដែរពេលនោះគឺអត់អានតាម script តែគាត់អត់កាត់យើងទេគាត់ឲ្យយើងទៅមកអស់ខ្យល់យើងមកចុះខ្ញុំនិយាយអ្វីដែរនៅក្នុងរឿងនឹងផងអ្វីដែលរៀបរាប់ពីជីវិតពិតផងអញ្ចឹងបាទបងប្អូនទាំងអស់គ្នាបានទស្សនាគុននឹងគឺដឹងឲ្យថាអារម្មណ៍ពេលនោះគឺវាមិនមែនជាអារម្មណ៍សំដែងខ្លះហើយវាពិតខ្លះវាអិនចូលគ្នានៅក្នុងរឿងនឹងអញ្ចឹងណាវាល្អព្រោះឲ្យយើងលេងឆាប់ត្រូវយើងលេងអញ្ចឹងវាថាប្រូយើងអានទៅវាយើងអានតាទៅវាអាចចូលក្នុងអារម្មណ៍យើងទៅហើយក៏មិនតែដល់អមជាមួយនឹងចម្រៀងត្រូវទៀតអានឹងយើងលេងទៅឆាប់ដូចថាអ្នកខ្លះទុនផ្នែកទៅតែស្ដាប់ចម្រៀងយំដល់អានឹងវាជាស៊ីនពិសេសមួយយើងមិនអាចនិយាយបានក៏មិនតែយើងសំដែងគាត់អ្នកដឹកនាំមានប្រព័ន្ធពោលផាគាត់បានចាក់ចម្រៀងយើងស្ដាប់បណ្ដាលេងបណ្ដាហើយយើងក៏ពោលសំដែងកំសត់ទៅកំសត់ទៅយើងមិនដឹងថាអ្នកទស្សនានឹងកំសត់ដូចយើងអត់តែអ្នកសំដែងពេលនេះពិតជាកំសត់ជាចុងក្រោយមួយទៀតចាក៏សូមដល់ភ្ញាក់ដល់បងប្អូនទាំងគ្នាចាអាចទៅតាមដានទស្សនាគ្រប់រងកូនបានចាប់ពីថ្ងៃទី26ខែនេះខែកញ្ញាតទៅលហូដល់ភ្ជុំបិណ្ឌទៅអានឹងអាចជាចំណងដៃពេលភ្ជុំបិណ្ឌណាយើងទៅត្រឡប់មកពីលេងស្រុកកំណើតអីយើងអាចទៅមើលបានឬក៏អាចទៅមុនភ្ជុំក៏បានដែរសម័យតារោទេពធីតានៅក្នុងអារម្មណ៍នៅក្នុងការសម័យរបស់គាត់ភ្លេចអំពីស្រីម្នាក់ដែលកំពុងតែដេកនៅក្បែរគាត់រាល់ថ្ងៃរាល់យប់ខ្ញុំចង់ធ្វើរឿងបុរាណមួយបែបសាមញ្ញគឺជារបៀបខ្មែរសត្វាការរស់នៅតាំងពីអរិយាបថភូមិស្រុកតាំងពីជីវភាពរស់នៅហើយរហូតមកដល់សម្លៀកបំពាក់និងគ្រឿងអលង្ការ
នៅសម័យនោះយើងមិននិយាយអំពីប្រធានបទនិយាយពីរឿងខ្មោចព្រោះបច្ចុប្បន្ននេះខ្សែភាពយន្តនៅរោងភាគច្រើន 80% គឺខ្មោចខ្មោចព្រីឬក៏របៀបអរូបីនឹងច្រើនអញ្ចឹងអ្វីដែលយើងចង់លើកឡើងពីបញ្ហាអស់ហ្នឹងគឺចង់ក្នុងន័យថាយើងអប់រំសង្គមគឺយើងចង់ថាឲ្យស្ត្រីឲ្យកូនស្រីហ្នឹងរៀនសូត្រឲ្យមានវិជ្ជាខ្ពង់ខ្ពស់មានការគិតមានគតិនៅក្នុងការដោះស្រាយបញ្ហាខ្ញុំចង់លើកពីអត្តន័យដែលបង្កប់ខ្លឹមសារនៅក្នុងរឿងនេះមាន3ធំស្ត្រីសម័យមុនគាត់អវិជ្ជាគាត់ខ្វះចំណេះដឹងអញ្ចឹងនៅក្រោយពីឪពុកប្តីស្លាប់ទៅគឺគាត់នៅសល់តែបំណុលហើយនឹងកូនស្រីចំណុចធំទី2ដែលខ្ញុំបង្កប់នៅក្នុងនឹងដែរវាមានបញ្ហាចិត្តសាស្ត្រហើយក៏ទស្សនវិជ្ជាច្រើនដែរបរោះភាកច្រើនគឺចូលចិត្តតែនារីដែលមានរូបសម្រស់ស្រស់ស្អាតអញ្ចឹងជាទូទៅច្រើនតែសម័យសម័យតារោទេពធីតានៅក្នុងអារម្មណ៍នៅក្នុងការសម័យរបស់គាត់គាត់ភ្លេចអំពីស្រីម្នាក់ដែលកំពុងតែដេកនៅក្បែរគាត់រាល់ថ្ងៃរាល់យប់ចំណុចធំទី3មួយទៀតគឺនៅពេលដែលរស់នៅពិសេសនៅក្នុងគ្រួសារមួយដែលបាត់បង់សុភមង្គលគឺដោយសារកើតមានភ្លើងប្រចាំហើយមួយទៀតចម្រៀងខ្មែរយើងតាំងពីដើមមកបទចម្រៀងធម្មតាសម័យបុរាណហ្នឹងក៏អត់មានធុងបាសក៏អត់មានម៉ាញ៉េក៏អត់មានជប់លៀងអីចាក់អីទេតែវាជាពេលដែលគាត់ដើរកាត់វាស្រែគាត់នឹកគាត់មានអារម្មណ៍ល្អគាត់អីគាត់ច្រៀងបទពីដើមពេលគាត់ជីទូគាត់នឹកឃើញអំទូរសាយរស័ព្ទចឹងទៅគាត់ក៏ច្រៀងលេងទៅគាត់យកតងបលែងគ្នាគាត់នឹកឃើញបាត់អីទៅពេលគាត់ដើរកាត់ខ្សាច់នៅក្នុងគេហៅចំការផ្កាស្មៅគាត់នឹកឃើញដល់បាត់ខែចែកក្តៅខ្លាំងបងអើយខែប្រាំងក្តៅហើយនេះគឺសិតតែជាបាត់ខ្មែរដែលយើងបញ្ចូលទៅក្នុងនឹងដើម្បីរក្សាអត្តសញ្ញាណជាតិខ្មែរយើងបានចំនួនប្រហែលជា30រឿងដែលក្នុងមួយឆ្នាំយើងផលិតបានតែមួយរឿងទេយើងផលិតកន្លងមកក្នុងរយៈពេលដែលខ្ញុំផលិតហ្នឹងគឺវា36ឆ្នាំកន្លងមកហើយចាហើយឆ្លងកាត់តាមបទពិសោធន៍នេះខ្ញុំមានស្នាដៃដែលនឹងចាក់បញ្ចាំងនៅក្នុងឱកាសភ្ជុំបិណ្ឌនេះគឺចាប់ពីថ្ងៃទី26កញ្ញា2024នេះតទៅនឹងចាក់បញ្ចាំងនៅគ្រប់រោងភាពយន្តនៅកម្ពុជាចាហើយនៅតាមខេត្តនៅភ្នំពេញចាអញ្ចឹងសូមអញ្ជើញអ្នកទាំងអស់គ្នាទៅទស្សនាកំសាន្តនៅក្នុងឱកាសភ្ជុំបិណ្ឌនេះ